សូមជម្រាបសួរលោកពូអ្នកមីងលោកតាលោកយាយនិងបងប្អូនអ្នកស្ដាប់ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីរាប់អានបាទក្នុងឱកាសនេះខ្ញុំបាទសេងដារ៉ាដែលជាអ្នកស្រាវជ្រាវប្រវត្តិសិល្បករកវីនិពន្ធតន្ត្រីករជើងចាស់បានអវលមកជួបលោកអ្នកស្ដាប់សារជាថ្មីទៀតហើយហើយថ្ងៃនេះផងដែរខ្ញុំបាទក៏នឹងមានគម្រោងជាដំណឹងមួយមកបង្ហាញជូនឲ្យលោកអ្នកបានដឹងហើយចូលរួមទាំងអស់គ្នាហើយជឿជាក់ថាលោកអ្នកស្ដាប់ទាំងអស់ប្រកាសជាសហការហើយចូលរួមជាមួយខ្ញុំបាទក្នុងកិច្ចការមួយនេះដែលខ្ញុំបាទបានគិតជាយូរមកហើយផងដែរក៏ប៉ុន្តែដោយសារតែរវល់ធ្វើកិច្ចការនេះធ្វើកិច្ចការនោះក៏បានទុកចោលរហូតមកតែឥឡូវដោយសារមានប្រិមិត្តយើងគាត់សំណូមពរឲ្យធ្វើការងារនេះខ្ញុំបាទក៏ចាប់ដើមរៀបចំដើម្បីធ្វើឆាប់ឆាប់តែម្ដងតែឥឡូវខ្ញុំមិនទាន់បាននិយាយប្រាប់ថាត្រូវធ្វើអីទេគឺចង់អរគុណតិចសិនបាទដំបូងសូមអរគុណដល់លោកពូបាទថ្ងៃមុនគាត់មកពីអាមេរិកមកលេងស្រុកខ្មែរហើយគាត់ក៏បានយកអាវ2មកផ្ញើខ្ញុំបាទបាទនេះអាវអាវនេះគាត់ទិញថ្មីតែម្ដងបាទហើយមួយទៀតនៅជាប់ខ្លួនខ្ញុំនេះលោកពូគាត់អញ្ជើញមកលេងស្រុកខ្មែរហើយគាត់ថាតាមដានការងារខ្ញុំបាទតាមដានវីដេអូទាំងអស់របស់ខ្ញុំដែលចុះទៅសម្ភាសន៍រៀមច្បងកវីនិពន្ធតន្ត្រីករជើងចាស់កាលពីជំនាន់លោកស៊ីនស៊ីសមុទ្រគាត់ថានៅអាមេរិកឯនោះឲ្យតែគាត់ទំនេរពីការងារគឺគាត់អង្គុយឬក៏គាត់ដេកសម្រានទស្សនាចុច YouTube នោះមើលរហូតហើយគាត់ថាស្ដាប់ទៅជក់ចិត្តណាស់ហើយដឹងរឿងច្រើនទៀតផងគាត់ថាពីមុនគាត់ត្បិតតែកើតជំនាន់លោកស៊ីនស៊ីសមុទ្រមែនក៏ប៉ុន្តែគាត់អត់ដែរបានដឹងរឿងទាំងអស់នោះទីតែក្រោយពីតែគាត់បានតាមដានការងារខ្ញុំបាទស្រាវជ្រាវហោហែនោះគឺគាត់មើលគ្រប់ទាំងអស់តាំងពីខ្ញុំស្រាវជ្រាវតាក់ទងលោកស៊ីនស៊ីសមុទ្រអ្នកស្រីរស់សេរីសុធាលោកសុះម៉ាត់លោកអិនយេងលោកពៅស៊ីផូលោកវ៉ៃហូលោកស្វាយសំអឿលោកអ៊ុយហែលហើយនិងតន្ត្រីកោផ្សេងផ្សេងជាច្រើនទៀតគាត់ថាពីដែលស្ដាប់ទៅគឺជក់ចិត្តមែនទែនដោយសាច់រឿងកុនលខោនអញ្ចឹងគឺជាប់ប្រតិកលាគ្នាស្ដាប់ហើយគឺហាក់បីដូចជាឃើញរឿងហ្នឹងកើតនៅនឹងភ្នែកគាត់តែម្ដងណាអញ្ចឹងគាត់ថាគាត់តាមដានរហូតតាំងពីខ្ញុំធ្វើការដំបូងតាំងពីមាន YouTube បង្កើតនៅលើពិភពលោកនោះមកគាត់ថាមើលសកម្មភាពនៃការស្រាវជ្រាវរបស់ខ្ញុំបាទមើលគ្រប់វីដេអូទាំងអស់តាំងពីខ្ញុំអត្ថាធិប្បាយបទចម្រៀងដើរប្រមូលថាចម្រៀងជិះម៉ូតូហុយផ្សែងទៅតាមខេត្តតាមអីនោះគឺគាត់តាមដានទាំងអស់អញ្ចឹងហើយបានតែគាត់មកដល់ស្រុកខ្មែរនោះគឺគាត់ចុចមករោហើយក៏ហៅទៅជួបហើយក៏បានផ្ដល់ជាអំណោយបាទអាវពីរនេះហើយនឹងមានថវិកាមួយចំនួនផងគាត់ថាទុកឲ្យខ្ញុំស្រាវជ្រាវហើយនឹងបង់ថ្លៃភ្លើងដែលខ្ញុំតែងតែប្រកាសថាការងារខ្ញុំបាត់នឹងវាអត់ប្រាក់ខែអញ្ចឹងទៅលោកពូក៏ជួយថវិកាខ្លះទុកបង់ថ្លៃភ្លើងបានមួយខែពីរខែដែរបាទអញ្ចឹងតាមរយៈវីដេអូមួយនេះខ្ញុំបាទសេនតារាក៏សូមថ្លែងអំណរគុណដល់លោកពូឥឡូវគាត់អញ្ជើញទៅអាមេរិកវិញបាត់ហើយបាទគាត់មកលេងដូចជាបាន18ថ្ងៃបាទសូមជូនពរលោកពូមានសុខភាពល្អអាយុយឺនយូរហើយកូនចៅក៏ការងាររីកចម្រើនបាទកូនចៅគាត់នៅអាមេរិកឯនោះប្រាក់ខែអ្នកខ្លះ8000ដុល្លារណាប្រាក់ខែកូនគាត់បាទអ្នកខ្លះប្រាក់ខែ10000បាទហើយយើងនៅនេះអត់មានប្រាក់ខែទេហើយត្រូវចំណាយច្រើនទៅទៀតផងតាមពិតក្រៅពីលោកពូក៏មានបងប្អូនលោកពូដំណីនៅអាមេរិកនៅអូស្ត្រាលីនៅបារាំងជាដើមគាត់ចុចមកលេងរហូតបាទគាត់ឆាតតាម Telegram ផងគាត់ចុចតាមទូរស័ព្ទផង
មកសួរនាំបន្ថែមជាច្រើនហើយអ្នកខ្លះពេលមកដល់ស្រុកខ្មែរក៏តែងតែហៅទៅជួបបាទហៅហែផងដែរបាទអរគុណណាស់ចំពោះទឹកចិត្តរបស់បងប្អូនលោកពូអ្នកមីងទាំងអស់ទាំងក្នុងនិងក្រៅប្រទេសហើយអ្នកនៅក្នុងប្រទេសហ្នឹងក៏អញ្ចឹងដែរបាទគាត់ក៏ឆ្លៃរាប់អានហើយអ្នកខ្លះពេលដល់ខ្ញុំប្រកាសតាក់ទងនឹងចម្រៀងថ្ងៃមុនគាត់ក៏បានជួយជាវិភាគទានហោហែផងដែរគឺគាត់មករយចម្រៀងដែលខ្ញុំបានប្រកាសនេះអញ្ចឹងអ្នកខ្លះក៏បានមករយចម្រៀងហ្នឹងគាត់ជាវជាឌីសបាទគាត់ជួយ4 10ឌីសម្នាក់អីហ្នឹងទៅបាទអ្នកខ្លះយក5ឌីសអ្នកខ្លះយក10ឌីសអ្នកខ្លះយក15អ្នកខ្លះយក20យក30យក40ឌីសអញ្ចឹងទៅដើម្បីឲ្យខ្ញុំបាទហ្នឹងមានថវិកាខ្លះក្នុងការទប់ទល់បង់ថ្លៃភ្លើងថ្លៃទឹកថ្លៃផ្ទះជាដើមហ្នឹងបាទអរគុណណាស់អញ្ចឹងចំពោះទឹកចិត្តសប្បុរសរបស់លោកពូអ្នកមីងបងប្អូនប្រជាពលរដ្ឋទាំងអស់ទាំងក្មេងទាំងចាស់ទាំងស្រីទាំងប្រុសទាំងក្នុងទាំងក្រៅបាទសូមឲ្យតម្កល់ចិត្តជួយសម្រាលការលំបាកនេះជាបន្តបន្តទៅមុខទៀតដើម្បីចូលរួមក្នុងការងារស្រាវជ្រាវដែលខ្ញុំបាទប្រឹងប្រែងពីមួយថ្ងៃទៅមួយថ្ងៃនឹងគឺមិនដែលបានសម្រាកមួយថ្ងៃទេទោះបីជាថ្ងៃបុណ្យជាតិបុណ្យអន្តរជាតិគេបានឈប់សម្រាកទៅលេងខេត្តទៅលេងកំពង់សោមទៅលេងក្រៅប្រទេសឬក៏ទៅលេងទីរមណីយដ្ឋាននានាទូទាំងប្រទេសនឹងខ្ញុំមិនដែលមានពេលសម្រាកដូចគេទេថ្ងៃណាក៏ជិះម៉ូតូដើរស្វែងរកសាច់ញាតិអ្នកនិពន្ធតន្ត្រីពីដើមពីដើមដើម្បីសម្ភាសហើយនៅផ្ទះទោះបីជាមិនបានធ្វើសម្ភាសគឺចូលមកអង្គុយក្នុងស្ទីឌីយោហ្នឹងដើម្បីថតអំពីរឿងរ៉ាវផ្សេងផ្សេងរបស់កវីនិពន្ធតន្ត្រីកយឺនហ្នឹងគឺរាល់ថ្ងៃលោកអ្នកបាទតាំងពីខ្ញុំបើកភ្នែកពីព្រឹករហូតដល់ដេកវិញម៉ោង2 10យប់ម៉ោង1អត់ដល់បានអង្គុយដកដង្ហើមដូចគេអង្គុយជក់បារីអ្នកខ្លះអង្គុយមើលរឿងថៃអ្នកខ្លះអង្គុយមើលរឿងចិនអ្នកខ្លះអង្គុយលេងហ្គេមអ្នកខ្លះអង្គុយមើលគេឆ្លោះជាបច្ចោគ្នាប្តីប្រពន្ធគេខ្ញុំអត់ដល់វាពេលអញ្ចឹងទីបាទតំនីកន្លះម៉ោងខ្ញុំចូលមកថតភ្លាមជួយកាត់ថតពីប្រវត្តិបាត់ចម្រៀងទៅយកទៅផុសឲ្យលោកអ្នកស្ដាប់បានទស្សនាហើយបាទតំនីមួយម៉ោងទៅចូលមកអង្គុយនិយាយរឿងរ៉ាវរបស់កវីនិពន្ធនឹងឲ្យលោកអ្នកបានស្ដាប់បានទស្សនាហូរហែផងដែរនិយាយរួមទៅដង្ហើមខ្ញុំនៅពេលដែលបើកភ្នែកឡើងហើយដង្ហើមដកពីព្រឹកដល់ល្ងាចដល់យប់កណ្ដាលត្រៀតហ្នឹងគឺអត់ដែរមានពេលអង្គុយសូម្បីតែកន្លះម៉ោងទៅនិយាយលេងសើចទៅតាមដងផ្លូវអង្គុយផឹកកាហ្វេទេបាទលើកលែងតែប្រិមិត្តយើងគាត់ហៅតាមផ្លូវទៅអង្គុយនិយាយលេង5 10នាទី20នាទីទៅចេះតែអង្គុយមួយគាត់ទៅបាទនេះគឺជារឿងទី1ហើយរឿងដែលសំខាន់នៅក្នុងឱកាសនេះគឺចង់និយាយពីសំណុំពររបស់ប្រិមិត្តដែលបានស្នើមកខ្ញុំជាហោហែបាទប្រហែលថ្ងៃមួយនេះគឺគាត់បុកគាត់បុកឲ្យខ្ញុំនឹងធ្វើការងារនឹងមែនទេបាទគាត់ឆាតតាម Telegram ផងឆាតតាម Page ផងឲ្យចុចតាមទូរស័ព្ទផងបាទនោះគឺឲ្យខ្ញុំចុះទៅសម្ភាសអ្នកច្រៀងបទភ្លេងការប្រពៃណីដ៏ល្បីល្បាញមួយរូបកាលពីទសវត្សរ៍ទី90គឺលោកសិតសវុទ្ធដៃគូរបស់អ្នកស្រីសាទសារីយ៉ងបាទពីមុនខ្ញុំធ្លាប់បានលើកពីគម្រោងនឹងផងដែរនៅពេលដែលខ្ញុំនិយាយពីអ្នកចម្រៀងទស្សវត្សទី80និងទី90កាលដូចជាកន្លះឆ្នាំមុនហើយខ្ញុំបានលើកឡើងថានៅពេលណាមួយដែលសំរុំខ្ញុំនឹងចុះទៅខេត្តបាត់ដំបងដើម្បីទៅជួបលោកសុតសវុទ្ធដែលជាអ្នកចម្រៀងប្រពៃណីភ្លេងការដ៏ល្បីល្បាញសម្លេងពីរោះហើយយើងធ្លាប់ស្ដាប់ជាហោហែពិសេសគឺអ្នកធ្លាប់ឆ្លងកាត់ការរៀបការណាដំរីអើយបងមួយអើយចាំង
ែជាចាក់បတ်ចម្រៀងរបស់គាត់ហ្នឹងគឺគ្រប់គ្រប់គ្នាទូទាំងប្រទេសគឺចម្រៀងភ្លេងការតាមទម្រង់អាពាហ៍ពិពាហ៍របស់លោកសុតសវុតអ្នកស្រីសាតសារីយ៉ងលោកអៀងស៊ីធុលហើយនឹងអ្នកចម្រៀងប្រពៃណីផ្សេងផ្សេងមួយចំនួនទៀតឥឡូវប្រិមិត្តយើងប្រមាណថ្ងៃនេះគឺគាត់ឆាតមកខ្ញុំរហូតថាសូមលោកសេងតារាចុះទៅសភាលោកសុតសវុតផងព្រោះគាត់ចូលចិត្តស្ដាប់បទភ្លេងការប្រពៃណីរបស់លោកសុតសវុតនិងអ្នកស្រីសាតសារីយ៉ងបាទសម្លេងពួកគាត់ទាំងពីរនោះគឺស៊ីគ្នាមែនទេបាទពីមុនខ្ញុំក៏ដែរស្គាល់ឈ្មោះអ្នកចម្រៀងច្រៀងភ្លេងការប្រពៃណីអីអញ្ចឹងដែរបាទក៏ប៉ុន្តែនៅពេលដែលខ្លាចជាអ្នកស្រាវជ្រាវទើបខ្ញុំបានស្រាវជ្រាវដឹងអំពីអ្នកច្រៀងបទភ្លេងការប្រពៃណីដែលយើងតែងតែយកមកចាក់គឺអ្នកដើមមីក្រូតែងតែយកមកចាក់នៅពេលដែលមានកម្មវិធីអាពាហ៍ពិពាហ៍គ្រប់ភូមិគ្រប់ស្រុកទូទាំងប្រទេសកម្ពុជាហើយនោះគឺជាសម្លេងរបស់លោកសុតសវុតនិងអ្នកស្រីសាតសារីយ៉ងពួកគាត់ច្រៀងតែបទភ្លេងការប្រពៃណីទេអត់មានចម្រៀងមនោសញ្ចេតនាបូលេរ៉ូរាំវង់ឬក៏ចង្វាក់ភ្លេងផ្សេងផ្សេងទេពួកគាត់ទាំងពីរគឺច្រៀងតែភ្លេងការប្រពៃណីហើយលោកអ្នកស្ដាប់ទាំងអស់លោកពូនមីបាទចូលចិត្តបទភ្លេងការប្រពៃណីតាមទម្រង់ការដែរឬអត់បាទចូលចិត្តទេហើយខ្ញុំជឿជាក់ថាលោកអ្នកស្ដាប់ទាំងអស់ប្រកាសជាធ្លាប់ឮបទភ្លេងការប្រពៃណីតាមទម្រង់អាពាហ៍ពិពាហ៍ដែលជាសម្លេងរបស់លោកសុតសវុតនិងអ្នកស្រីសាតសារីយ៉ងទាំងអស់គ្នាតែអ្នកស្រីសាតសារីយ៉ងបានទទួលមរណភាពទៅហើយបាទសោកស្ដាយមែនទែនដៃគូរបស់លោកសុតសវុតនោះគឺអ្នកស្រីសាតសារីយ៉ងគាត់ច្រៀងជាគូជាមួយគ្នានោះគឺស្ទើរតែគ្រប់វល់នៃផលិតកម្មកាលពីទសវត្សរ៍ទី90ដូចជាផលិតកម្មសាយ័នារ៉ាផលិតកម្ម SK សំលេងខ្មែរគឺគេជួលពួកគាត់ទាំងពីរទៅច្រៀងភ្លេងការគ្រប់វល់តែម្ដងហើយនៅមុខខ្ញុំនេះគឺជាចំណងជើងបាទជាចំណងជើងបាត់ប្រពៃនេះភ្លេងការតាមទម្រង់ការរបស់លោកសុតសវុតនិងអ្នកស្រីសាតសារីយ៉ងនេះចំណងជើងដែលខ្ញុំបានស្រាវជ្រាវបានរក្សាទុកដើម្បីយកមកនិយាយឲ្យលោកអ្នកបានស្ដាប់និងទស្សនាអញ្ចឹងសួរចិត្តលោកស្ដាប់ជាថ្មីចូលចិត្តទេបាទបាត់ភ្លេងការប្រពៃនេះតាមទម្រង់ការខ្ញុំសូមបញ្ជាក់ជាថ្មីលោកអ្នកស្ដាប់ខ្លះគាត់ស្ដាប់បទចម្រៀងភ្លេងការប្រពៃណីក៏ប៉ុន្តែអត់យល់ថាអ្វីទៅហៅថាបទចម្រៀងភ្លេងការតាមទម្រង់ការហើយមួយទៀតគេហៅថាបទប្រពៃណីខ្លាយឥឡូវខ្ញុំនឹងវែកញែកឲ្យលោកអ្នកបានស្ដាប់ច្បាស់ហើយលែងយល់ច្រឡំបទប្រពៃណីតាមទម្រង់ការគឺជាបទដែលគេយកទៅចាក់នៅក្នុងកម្មវិធីមង្គលការផ្សេងផ្សេងដែលពលំឡើងគេមានហែចំនួនហើយមានចូលរួមការស្លាហើយពេលថ្ងៃមានកម្មវិធីកាត់សក់ហើយបន្ទាប់មកមានកម្មវិធីអីបាច់ការស្លាកម្មវិធីបុកលក្ខអីផ្សេងផ្សេងនោះគឺគេយកចម្រៀងភ្លេងការតាមទម្រង់ការទាំងអស់ហ្នឹងយកទៅចាក់ទៅតាមកម្មវិធីអាពាហ៍ពិពាហ៍នៅក្នុងមួយថ្ងៃហ្នឹងពេលព្រឹកគេច្រៀងបទអីពេលកាត់សក់គេច្រៀងបទអីខ្លះហើយពេលបុកលក្ខគេច្រៀងបទអីពេលសំពះផ្ទឹមគេច្រៀងបទអីក៏ពេលចងដៃគេច្រៀងបទអីអានឹងហើយគេហៅថាបទភ្លេងការតាមទម្រង់ការឬក៏បទប្រពៃណីតាមទម្រង់ការចំណែកបទភ្លេងការមួយប្រភេទទៀតគេហៅថាប្រពៃណីខ្លាយប្រពៃណីខ្លាយហ្នឹងគឺគេយកបទភ្លេងការហ្នឹងតែតែងប្រូថ្មីគឺមានអ្នកនិពន្ធត្រឹមត្រូវដែលយើងអាចស្គាល់ឈ្មោះបានហើយប្រពៃណីខ្លាយនេះมันអាចយកទៅចាក់នៅក្នុងកម្មវិធីមង្គលការបានទីដោយសារតែបទប្រពៃណីខ្លាយ
មានន័យថាគេយកភ្លេងប្រពៃណីទៅកែប្រោលទៅនិពន្ធទំនុកច្រៀងថ្មីបង្កើតទៅជាសាច់រឿងដូចជាបាត់ថ្ងៃជ័យរបស់លោកស៊ីនស៊ីសមុទ្របាត់កន្សែងក្រហមបាត់សល់តែទឹកភ្នែកបាត់ខ្លោចចិត្តខ្លោចចិត្តដែលគេច្រៀងថាឮភ្លេងនគររាជណាអាហ្នឹងហើយគេហៅថាបាត់ប្រពៃណីខ្លាយឮសំឡេងភ្លេងឃុំរូងឬសំលេងភ្លេងខំរងបលឹងកែវហើយទ្រូងបងសារុនធុតហើយថ្ងៃជ័យបាទអើយថ្ងៃនេះជាថ្ងៃជ័យអូនហើយអូនប្រពៃណីខ្លាយនឹងមានន័យថាគេយកបាត់ភ្លេងកាទៅតែប្រោលថ្មីអញ្ចឹងគេខ្លាយឃើញទេឲ្យខុសពីទម្រង់ដើមគឺគេបង្កើតសាច់រឿងដូចជាប្រពន្ធការចោលនយោបាយប្តីថ្មីឬក៏សង្សារការចោលខាងប្រុសទៅរៀបការគូស្នេហ៍ថ្មីឬក៏បាត់ស្រីគឺប្តីនឹងទៅការប្រពន្ធថ្មីចោលប្រពន្ធចាស់ឬក៏បាត់ស្រីដដែលគាត់មិនទាន់ខ្លាចជាប្តីប្រពន្ធនឹងគ្នាទេក៏ប៉ុន្តែសង្សារខាងប្រុសនឹងគាត់ដៃចិត្តទៅរៀបការគូថ្មីចោលគាត់នឹងហើយជាបាត់ប្រពៃណីខ្លាយពិសេសគឺយើងបានស្ដាប់ច្រើននៅចម្រៀងរបស់លោកស៊ីនស៊ីសមុទ្រអ្នកស្រីរស់ស្រីសុធាអ្នកស្រីហួយមាសកាលពីទសវត្សរ៍ទី60និងទី70បាត់ទាំងអស់ហ្នឹងគេបានហៅថាប្រពៃណីតាមទម្រង់ការទីគឺបាត់ប្រពៃណីខ្លាយរីឯចម្រៀងប្រពៃណីតាមទម្រង់ការមានដូចជាបាត់បៃខុនចងដៃហើយបាត់ផ្សេងផ្សេងទៀតឥឡូវខ្ញុំមើលចម្ដងជើងខ្លះដូចជាអីសំជ័យសំពើថយហោមរូងចៅព្រៀមថ្នមនាងអនអើយស្រីអនផាត់ជាយហើយជុំក្រែមលប់ដូងហើយនឹងបាត់ផ្សេងផ្សេងជាច្រើនទៀតនៅពេលដែលគេរៀបការគឺមានពិធីគេតាំងពីព្រឹករហូតដល់យប់ពីដើមពីការដល់យប់យប់ឡើងមានពិធីបុកលាក់បុកអីទៀតឥឡូវគេការសង្ខេបសង្ខេបតាមកំណត់ថ្ងៃទីនៅពេលរសៀលគេចាប់ដើមរៀបតុករៀបអីទទួលភ្ញៀវតែម្ដងលើខាត់ណាយកទាំងពីអញ្ចឹងបទប្រពៃណីខ្លាយនិងបទប្រពៃណីតាមទម្រង់អាពាហ៍ពិពាហ៍ខុសគ្នាអញ្ចឹងអញ្ចឹងលោកអ្នកប្រហែលជាយល់ហើយកន្លែងហ្នឹងណាហើយលោកសុតសវុតនិងអ្នកស្រីសាទសារិយ៉ាងនេះគឺគាត់ច្រៀងតែបទប្រពៃណីតាមទម្រង់ការទីគឺជាបទដែលមានសេសសល់តាំងពីដើមបទប្រពៃណីតាមទម្រង់ការហ្នឹងគឺបទហ្នឹងគេច្រៀងតាំងពីបុរាណមកម្ល៉េះអត់ដឹងថាអ្នកនិពន្ធណាគាត់តែងប្រោលនឹងមកទីគឺជាប្រោលសល់ពីជំនាន់ដើមមកគេហៅថាបទប្រពៃណីបែបប្រជាប្រិយគឺយើងចងចាំតគ្នាពីមួយជំនាន់ទៅមួយជំនាន់តាំងពីមុនសម័យអង្គរមកដល់សម័យអង្គរហើយនឹងក្រោយសម័យអង្គររហូតដល់បច្ចុប្បន្នគឺគេច្រៀងដដែលដដែលដូចដូចគ្នាអត់កែប្រែទីលើកលែងតែបើខ្លះគេអាចបង្កើតជាសាច់រឿងថ្មីក៏ប៉ុន្តែនៅក្នុងបទប្រពៃណីតាមទម្រង់ការដដែលចំណែកបទលោកស៊ីនស៊ីសមុទ្រអ្នកស្រីរស់សេរីសុធាឬក៏បទអ្នកស្រីហួយមាសកាលពីជំនាន់នោះភាគច្រើនគឺជាបទប្រពៃណីខ្លាយដែលតន្ត្រីករកាលពីសម័យនោះគាត់យកបទប្រពៃណីតាមទម្រង់ការគាត់និពន្ធទំនុកច្រៀងថ្មីពិសេសគឺលោកកឹមសំអែលលោកកឹមសំអែលដែលជាអ្នកនិពន្ធដែលចូលចិត្តនិពន្ធចម្រៀងប្រពៃណីភ្លេងការព្រាត់ប្រាសទឹកភ្នែកហ្នឹងគឺច្រើនជាងគេនឹងហើយគេហៅថាបទប្រពៃណីខ្លាយ
អញ្ចឹងបានជាពេលនេះគឺប្រិមត្តយើងបានសំណុំពរឲ្យខ្ញុំបាទចោះទៅសម្ភារលោកសុតសវុតហើយឥឡូវនេះខ្ញុំកំពុងតែរៀបគម្រោងរៀបផែនការដើម្បីចោះទៅសម្ភារលោកសុតសវុតនៅពេលឆាប់ឆាប់ដល់ក្រោយខាងមុខនេះហើយខ្ញុំបានជួបគាត់តាមទូរស័ព្ទដូចជាកន្លះឆ្នាំជាងហើយបាទហើយខ្ញុំសួរគាត់ថាបច្ចុប្បន្នគាត់នៅច្រៀងដែរឬអត់គាត់ថានៅតែច្រៀងដដែលអញ្ចឹងបាទគាត់នៅច្រៀងតាមរោងការរោងអីហ្នឹងនៅពេលដែលមានកម្មវិធីមង្គលការគឺគេជួលគាត់ទៅច្រៀងតាមវង់ភ្លេងខ្មែរហ្នឹងគឺគាត់មានតួនាទីជាអ្នកច្រៀងហើយធម្មតាច្រៀងភ្លេងខ្មែរគឺគេច្រៀងផ្ទាល់ដាក់ក្បាលមីក្រូតែម្ដងគេមានឧបករណ៍ភ្លេងគ្រប់ប្រដាប់តាំងពីឈឹងខឹមហើយទ្រអ៊ូហើយនឹងតខេជាដើមឡាក់ហើយឥឡូវគាត់មានវ័យរៀងចំណាស់បន្តិចហើយតែខ្ញុំបានជួបគាត់តាមខ្សែទូរស័ព្ទហ្នឹងដូចជាកាលពីជាងកន្លះឆ្នាំមុនហើយខ្ញុំបានសួរគាត់ថាតើលោកពូនៅច្រៀងដល់បច្ចុប្បន្នដែរឬអត់ហើយគាត់ប្រាប់ថាគាត់នៅតែច្រៀងដល់បច្ចុប្បន្ននេះទីឲ្យតែមានគេជួលគាត់គឺគាត់តែច្រៀងគ្រប់កន្លែងមិនថាតែនៅខេត្តបាត់ដំបងទីទៅខេត្តផ្សេងផ្សេងទៀតទៅបៃលិនបទីមានជ័យឬក៏ពូស័តឬក៏ខេត្តផ្សេងផ្សេងទៀតឲ្យតែគេហ៊ានជួលគាត់ទៅឆ្ងាយឆ្ងាយផ្ដល់កម្រៃឲ្យគាត់សំល្មមតែគាត់អាចទទួលយកបានគឺគាត់តែច្រៀងតែម្ដងបាទធម្មមកណាអើយធម្មតាលោកសុតសវុតឬក៏អ្នកខ្លះចូលចិត្តបတ်ភ្លេងការប្រពៃនេះគេហៅថាគាត់ស្ដាច់ភ្លេងការអ្នកចម្រៀងភ្លេងការឯកបាទសំឡេងគាត់ពិរោះមែនយើងស្ដាប់នៅពេលចិត្តភ្លឺគេចាក់កាសែតអីណាគឺយើងស្ដាប់ទៅពិរោះជាប់ចិត្តរំដំចិត្តតែម្ដងពិសេសអ្នកដែលធ្លាប់បានឆ្លងកាត់អាពីពិពាស្ដាប់សំឡេងភ្លេងការលោកសុតសវុតគឺពិរោះជាប់ចិត្តតែម្ដងលោកអ្នកចូលចិត្តសំឡេងភ្លេងការរបស់លោកសុតសវុតទេបាទអញ្ចឹងបានជាពេលនេះគឺខ្ញុំមានបំណងទៅជួបគាត់ហើយខ្ញុំនឹងធ្វើពិធីមួយឲ្យប្លែកអ្វីដែលខ្ញុំចង់និយាយពេលនេះគឺខ្ញុំចង់ធ្វើពិធីមួយឲ្យប្លែកនៅពេលដែលចុះទៅសភាគាត់ហើយខ្ញុំចុះទៅនេះអាចនឹងមានអ្នកជួយខ្ញុំចុះទៅថតបើខ្ញុំទៅម្នាក់ឯងពិបាករៀបចំណាស់គឺខ្ញុំនឹងចុះទៅអាចគ្នា2ទៅ3នាក់ដើម្បីមានកាមេរ៉ា2ឬក៏3ដើម្បីចាំថតហើយអ្វីដែលខ្ញុំចង់ធ្វើឲ្យប្លែកនៅពេលនេះគឺនៅពេលដែលខ្ញុំចុះទៅខ្ញុំចង់ឲ្យគាត់មានក្រុមភ្លេងខ្មែររបស់គាត់ដែលគាត់ធ្លាប់តែច្រៀងទៅតាមពិធីមង្គលការគេផ្សេងផ្សេងហ្នឹងឲ្យគាត់មកជុំគ្នាតែម្ដងហើយខ្ញុំសម្ភាសលោកសុតសវុតតើគាត់មានស្រុកកំណើតភូមិឃុំនៅឯណាកាលឆ្នាំប្រមាណហើយខ្លាយជាអ្នកចម្រៀងប្រពៃណីហ្នឹងនៅឆ្នាំណាក្រោយពីគាត់ប្រឡងដូចជាអំឡុងពាក់កណ្ដាលទសវត្សរ៍ទី90ហ្នឹងគេផ្សាយតាមទូរទស្សន៍ជាតិកម្ពុជាទូទៅកផងដែរហើយខ្ញុំគឺអញ្ជើញទាំងលោកសុតសវុតអញ្ជើញទាំងក្រុមភ្លេងរបស់គាត់ទៅតាមអ្នកកាន់ឧបករណ៍មួយមួយគឺទាំងអ្នកកាន់តខេអ្នកកាន់ស្គរកាន់ខឹមកាន់ឈឹងហើយនឹងកាន់ឧបករណ៍ផ្សេងផ្សេងទៀតហើយគាត់មកជុំគ្នាតែម្ដងហើយលោកសុតសវុតគឺអង្គុយនៅនឹងដែរហើយដល់ពេលដែលយើងសម្ភាសគាត់10នាទីឲ្យគាត់ឈៀងមកបត់ឧទាថាព្រលឹមឡើងពេលហែបកាស្លាចឹងឲ្យគាត់ច្រៀងបាត់ហ្នឹងអដល់ពេលសភាគាត់10នាទីទៀតយើងឲ្យគាត់ច្រៀងមកបាត់ទៀតហើយអ្នកភ្លេងនៅខាងក្រោយគាត់ហ្នឹងគឺលេងភ្លេងច្រៀងផ្ទាល់នៅពេលហ្នឹងតែម្ដងយើងអាចរើសកន្លែងណាមួយដូចជាក្រោមដើមឈើដែលមានម្លប់តែឈឹងតែឈីឬក៏សភាគាត់នៅក្រោមផ្ទះរបស់គាត់ផ្ទាល់តែម្ដងបើមិនជាផ្ទះគាត់មានទីធ្លាទលាយអាចថតទៅទីសភាស្អាតណាគឺខ្ញុំចង់ធ្វើឲ្យប្លែកអញ្ចឹងចំពោះបទសភានេះព្រោះថាយើងកម្របានជួបអ្នកច្រៀងបတ်ភ្លេងការប្រពៃនេះណាហើយមួយទៀតគឺយើងចង់បង្ហាញនៅឧបករណ៍ភ្លេងខ្មែរទាំងអស់នេះដើម្បីពង្រោះ
ដើម្បីឲ្យក្មេងជំនាន់ក្រោយបានស្គាល់ថាអ្វីហៅថាភ្លេងខ្មែរភ្លេងខ្មែរមានអីខ្លះត្រអ៊ូខឹមឈឹងតខេហើយនឹងឧបករណ៍ភ្លេងផ្សេងផ្សេងមួយចំនួនទៀតគឺខ្ញុំអញ្ជើញគាត់មកជុំគ្នាទាំងអ្នកភ្លេងទាំងអ្នកច្រៀងគឺយើងណាត់គាត់មុន3ទៅ4ថ្ងៃឬក៏ណាត់គាត់មួយអាទិត្យមុនដើម្បីសួរថាតើថ្ងៃណាដែលពួកគាត់នឹងអត់មានរោងច្រៀងអញ្ចឹងយើងសុំទៅថ្ងៃហ្នឹងហើយអញ្ជើញគាត់មកជុំគ្នាឲ្យមានអ្នកភ្លេងនៅហ្នឹងហើយអ្នកច្រៀងនៅហ្នឹងហើយសភាគាត់10នាទីឲ្យគាត់ច្រៀងមួយបទសភាគាត់10នាទីឲ្យគាត់ច្រៀងមួយបទគឺធ្វើអញ្ចឹងដើម្បីឲ្យទស្សនវិជ្ជាហ្នឹងលោកអ្នកមើលទៅគឺជក់ចិត្តតែម្ដងតាមពិតបើយើងសភាលោកសត្វសវុតតែម្នាក់ឯងក៏បានហើយយើងចាក់ចម្រៀងភ្លេងការរបស់គាត់ទៅដាក់គេច្រៀងដាក់ឌីសដាក់អីហើយនេះក៏ប៉ុន្តែយើងមិនអាចចាក់ចម្រៀងដែលគាត់ថតលក់ឲ្យផលិតកម្មផ្សេងបានទីដោយសារនៅពេលដែលយកចម្រៀងដែលគាត់ថតលក់ CD ឲ្យគេកាលពីទស្សវត្សទី90យកមកដាក់នៅក្នុងប័ណ្ណសម្ភារហ្នឹងគឺវាជាប់ copyright គឺជាប់កម្មសិទ្ធិបញ្ញារបស់ផលិតកម្មគេឬក៏ផលិតកម្មហ្នឹងគេអត់ដាក់កម្មសិទ្ធិបញ្ញាទេក៏ប៉ុន្តែអ្នករលួយតាម YouTube ផ្សេងផ្សេងដែលចូលចិត្តបង្ហោះប័ណ្ណចម្រៀងហ្នឹងគេយកប័ណ្ណចម្រៀងរបស់គាត់ហ្នឹងទៅដាក់សុំកម្មសិទ្ធិបញ្ញាពីក្រុមហ៊ុន YouTube អស់ទៅហើយអញ្ចឹងនៅពេលដែលសម្ភារគាត់យើងអត់អាចយកចម្រៀងគាត់ដែលថតដាក់ CD ទាំងអស់នេះយកមកចាក់ក្នុងប័ណ្ណសម្ភារហ្នឹងបានទីឲ្យតែយើងដាក់គឺដឹងតែជាប់តែម្ដងគឺជាប់ copyright គឺគេកាត់ចោលយើងស្ដាប់បានតែមួយម៉ាត់ដោយតែខ្ញុំបានចាក់មកហៅខ្លីៗតែប៉ុណ្ណឹងទីតែម្ដងនេះគឺខ្ញុំចង់អញ្ជើញគាត់មកអង្គុយនៅកន្លែងលើកទេលមួយហើយមានអ្នកភ្លេងទាំង live ដែលទៅលេងភ្លេងជាមួយគាត់ហ្នឹងណាអ្នកកាន់តខេកាន់ស្គរកាន់ត្រអ៊ូកាន់អីហ្នឹងឲ្យគាត់មកជុំគ្នាហើយច្រៀងនៅពេលដែលយើងសភាហ្នឹងតែម្ដងយើងសភា10នាទីឲ្យគាត់ច្រៀងមួយបទអញ្ចឹងយើងស្ដាប់ឲ្យយើងទស្សនាទៅគឺអត់សាមអត់ធុញទេនេះជាគំរូដែលខ្ញុំប្រងចោះទៅជួបគាត់ហើយលោកអ្នកយ៉ាងម៉េចបើសិនជាខ្ញុំទៅសភាឲ្យខ្ញុំរៀបគំរូសភាធ្វើឲ្យប្លែកអញ្ចឹងលោកអ្នកមានអារម្មណ៍ថាសប្បាយចិត្តហើយចង់ឲ្យបទសភានេះកើតជារូបរាងអញ្ចឹងដែរអត់បាទមើលចង់ទេអាដល់ខ្ញុំទៅសភាអ្នកផ្សេងផ្សេងគឺសភាគាត់តែម្នាក់ឬក៏ពីរនាក់ឲ្យគាត់និយាយឲ្យគាត់រៀបរាប់រំលឹកឡើងវិញទីតែពេលនេះគឺខ្ញុំទៅជួបអ្នកច្រៀងភ្លេងការអ្នកច្រៀងបទប្រពៃណីអញ្ចឹងខ្ញុំចង់រៀបបទសភានោះមួយឲ្យប្លែកតែម្ដងខុសពីបទសភាផ្សេងផ្សេងគឺចង់អញ្ជើញភ្លេងក្រុមរបស់គាត់ហ្នឹងទាំងអ្នកភ្លេងផ្សេងផ្សេងឲ្យមកអង្គុយជុំគ្នាហើយមានអ្នកចម្រៀងនៅហ្នឹងលោកអ្នកចង់ឲ្យធ្វើបទសភាបែបហ្នឹងទីបាទហើយខ្ញុំជឿខ្ញុំគ្រាន់តែគិតខ្ញុំសម័យឃើញទៅគឺនៅពេលដែលដាក់វីដេអូហ្នឹងឲ្យលោកអ្នកបានទស្សនាប្រកាសជាលោកអ្នកជក់ចិត្តមែនទែនគឺស្ដាប់ទៅប្រកាសជាមិនអស់រំលងទេឥឡូវលោកតាលោកយាយលោកពូលោកមីងចង់ឲ្យផែនការនេះចង់ឲ្យបទសភានេះលេចជារូបរាងដោយតែខ្ញុំបានលើកឡើងជាផែនការនេះដែរឬអត់បាទមើលចង់អញ្ចឹងឯងខ្ញុំជឿថាលោកអ្នកស្ដាប់ទាំងអស់កំពុងតែខមមិននៅខាងក្រោមហ្នឹងឯងកំពុងតែសរសេរយោបល់នៅខាងក្រោមវីដេអូនេះហើយគឺចង់ឲ្យលេចជារូបរាងដោយតែខ្ញុំបាននិយាយអញ្ចឹងគឺទៅសម្ភាសលោកសុតសវុតមានក្រុមភ្លេងរបស់គាត់ហ្នឹងនៅអង្គុយអមជាមួយគាត់ចាំច្រៀងចាំលេងភ្លេងនៅពេលហ្នឹងតែម្ដងគឺខ្ញុំចង់ធ្វើអញ្ចឹងឲ្យប្លែកហើយយើងថតទៅមានទេសភាពវាលស្រែទេសភាពផ្ទះអ្នកស្រុកនេះតាមជនបទអញ្ចឹងគឺយើងស្ដាប់ទៅមានអារម្មណ៍ថាប្លែកមែនទែនមានឆ្កែដើរកាត់ខ្លះមានមាន់កំពុងចឹកកុកកុកនៅក្បែរនឹងខ្លះគឺយើងមើលទៅទេសភាពធម្មជាតិបែបប្រពៃណីបែបទំនៀមទម្លាប់ហ្មងណាមនុស្សអ្នកចង់ឃើញទេសភាពអញ្ចឹងដែរអត់បាទចង់ឃើញទេហើយបើសិនជាថតវីដេអូបែបហ្នឹងគឺខ្ញុំអត់អាចទៅម្នាក់ឯងបានទីគឺត្រូវតែមានអ្នកជួយខ្ញុំអ្នកកាន់កាមេរ៉ា2នាក់មួយថតក្រុមភ្លេងមួយថតលោកសុតសវុតអង្គុយជ្រៀងក្បែរខ្ញុំ
អាចមានមនុស្សពីរនាក់ទៅជាមួយខ្ញុំគឺម្នាក់កាន់កាមេរ៉ាថតជិតហើយម្នាក់ទៀតកាន់កាមេរ៉ាថតឆ្ងាយឲ្យឃើញមនុស្សទាំងអស់ហើយនឹងទេសភាពវាលស្រែទេសភាពចំការទេសភាពផ្ទះអ្នកស្រុកគឺខ្ញុំចង់ធ្វើអញ្ចឹងលោកអ្នកចង់ឃើញទិដ្ឋភាពបែបហ្នឹងទេបាទអញ្ចឹងហើយបានជាពេលនេះខ្ញុំលើកជាផែនការនេះឡើងដើម្បីឲ្យលោកអ្នកទាំងអស់បានចូលរួមដើម្បីសម្រួលដល់ការងារនេះព្រោះថាយើងទៅនេះផ្លូវឆ្ងាយបាទពីពេញទៅបាត់ដំបងអញ្ចឹងដីរាប់រយគីឡូទាំងទៅតាមមុខហើយមិនអាចទៅព្រឹកវិលល្ងាចទាន់ទីគឺខ្ញុំអាចនឹងដេកផ្លូវមួយយប់គឺទៅថាទៅថ្ងៃហ្នឹងទៅយើងដេកនៅបាត់ដំបងមួយយប់ហើយបាទយើងព្រលឹមឡើងចេញពីទីរួមខេត្តទៅស្រុកកំណើតលោកសុតសាវុធនឹងតែម្ដងបាទខ្ញុំភ្លេចទៅហើយដូចជាស្រុកកំរៀងឬក៏ស្រុកបាននទេបាទខ្ញុំចុចទូរស័ព្ទទៅសួរគាត់កាលពីជាងកន្លះឆ្នាំមុនកាលនោះខ្ញុំថាឲ្យតែមានពេលគឺចុះទៅជួបគាត់ហើយតែដោយសារតែផ្លូវឆ្ងាយហើយមិនសូវមានពេលវេលាគ្រប់គ្រាន់ផងក៏ចេះតែទុកចោលទៅឥឡូវប្រិមិត្តយើងគាត់សំណុំពរឲ្យធ្វើការងារនឹងបានលឿនខ្ញុំក៏លើកផែនការនេះយកមកនិយាយនៅពេលនេះតែម្ដងហើយអ្វីដែលខ្ញុំចង់សំណុំពរនៅពេលនេះគឺចង់ឲ្យលោកអ្នកជួយសម្រួលការលំបាកក្នុងការចុះទៅនេះដូចខ្ញុំបាននិយាយអញ្ចឹងគឺខ្ញុំចុះទៅរាល់ដងម្នាក់ឯងទីអញ្ចឹងខ្ញុំមានថវិកា 50,000 100,000 ក៏អាចចុះទៅបានយើងចំណាយលុយទិញសំបុត្រឡានហើយនឹងជួលកង់3អីទៅដឹកអីវ៉ាន់ទៅដល់ផ្ទះរបស់រៀមច្បងណាមួយដែលយើងចុះទៅសម្ភារតែពេលនេះខ្ញុំអាចនឹងរកមនុស្ស2នាក់ទៀតទៅជាមួយខ្ញុំគឺជួយកាន់កាមេរ៉ាអ្នកដែលចេះថតតែម្ដងបាទហើយមួយទៀតយើងអញ្ជើញអ្នកភ្លេងមកទាំងអស់គឺគាត់នឹងចំណាយពេលកន្លះថ្ងៃនៅជាមួយយើងព្រោះថាយើងមិនមែនសម្ភាសតែកន្លះម៉ោងឬមួយម៉ោងចប់ទេយើងសម្ភាសផងឲ្យគាត់ច្រៀងផងហើយអ្នកភ្លេងនឹងអង្គុយលេងភ្លេងហ្នឹងឲ្យលោកសុតសាវុធនឹងច្រៀងអញ្ចឹងយើងត្រូវអញ្ជើញគាត់មកដូចយើងជួលគាត់ឲ្យទៅច្រៀងក្នុងពិធីមង្គលការមួយអញ្ចឹងគាត់នាំទាំងត្រូតាខេស្គរឈឹងអីនោះមកជាមួយអញ្ចឹងយើងត្រូវជូនថវិកាគាត់គ្រប់គ្នាលោកសុតសាវុធក៏យើងត្រូវជូនថវិកាគាត់អ្នកកាន់តាខេក៏ត្រូវជូនថវិកាគាត់អ្នកកាន់ខឹមក៏ត្រូវជូនថវិកាគាត់អ្នកកាន់ត្រូក៏ត្រូវជូនថវិកាគាត់អ្នកកាន់ឈឹងក៏ត្រូវជូនថវិកាគាត់ទាំងអស់អញ្ចឹង4 5នាក់អ្នកភ្លេងដែលទៅជាមួយគាត់ហ្នឹងគឺយើងមិនមែនហើយគាត់មកអញ្ជើញគាត់មកហ្នឹងឲ្យគាត់លេងភ្លេងហើយទៅវិញដៃទៅទីទីយើងត្រូវតែជូនថវិកាគាត់ដូចយើងជួលគាត់ទៅច្រៀងក្នុងពិធីមង្គលការអញ្ចឹងយើងត្រូវចំណាយថវិកាក្នុងការចោះទៅផងដេកផ្ទះសំណាក់នៅក្រុងបាត់ដំបងផងហើយចំណាយលឺសាហ៊ុយចេញពីបាត់ដំបងយើងជិះកង់3ជីអីទៅដល់ស្រុកកំណើតលោកសុតសាវុធនឹងផងហើយនឹងជូនពួកគាត់ពិសេសគឺលុយជូនពួកគាត់យើងត្រូវតែមានយើងអាចជូនគាត់ទៅតាមទឹកចិត្តតែយើងប្រមូលបានអាចជូនគាត់ម្នាក់100,000 100,000អីចឹងទៅឬក៏បានតិចយើងជូនគាត់6 70,000អីចឹងទៅខ្ញុំមិនដឹងថាតើពិធីមង្គលការមួយថ្ងៃហ្នឹងអ្នកភ្លេងគាត់ច្រៀងហើយយកថ្លៃឈ្នួលប្រមាណទីមើលទូទៅគេយកថ្លៃឈ្នួលប្រមាណបាទលោកអ្នកស្ដាប់តែធ្លាប់មានកូនការដែលធ្លាប់មានបងប្អូនការឬក៏ខ្លួនឯងការតើវងភ្លេងខ្មែរមកក្រុមគាត់ហ្នឹងអ្នកកាន់ឧបករណ៍ភ្លេងផ្សេងផ្សេងទាំងអស់គ្នាហ្នឹងគាត់យកមករួមប្រមាណបើយើងនិយាយពីការចែកលុយរបស់ពួកគាត់យើងក៏មិនដឹងថាគាត់ចែកគ្នាប្រមាណដែរក៏ប៉ុន្តែទូទៅគេយកប្រមាណបាទមួយវងភ្លេងខ្មែរប្រមាណ$100បាទ300ឬក៏400ឬក៏200អញ្ចឹងយើងត្រូវយកថវិកាហ្នឹង
យកទៅបែងចែកជូនពួកគាត់ទៅតាមអ្នកកាន់ឧបករណ៍ភ្លេងមួយមួយហ្នឹងអញ្ចឹងពេលនេះគឺខ្ញុំសូមចិត្តលោកអ្នកស្ដាប់ទាំងអស់ចូលរួមទាំងអស់គ្នាដើម្បីទីមួយត្រួតត្រងភ្លេងខ្មែរដែលជាភ្លេងប្រពៃណីរបស់ជាតិយើងផងដើម្បីលើកតម្លៃសិល្បៈភ្លេងប្រពៃណីខ្មែរហ្នឹងឲ្យក្មេងចំនួនក្រោយហ្នឹងបានឃើញមកស្គាល់ផងហើយយើងជូនថវិកាគាត់ហ្នឹងគឺជាការលើកទឹកចិត្តដល់ពួកគាត់ផងដែរដើម្បីឲ្យគាត់ដឹងថាភ្លេងខ្មែរនៅតែមានជីវិតរស់ប្រជាប្រដ្ឋខ្មែរទូទាំងប្រទេសមិនអាចខ្វះភ្លេងខ្មែរបានទីអញ្ចឹងពេលនេះអ្វីដែលខ្ញុំចង់បានគឺសូមឲ្យលោកអ្នកជួយវិភាគទានទៅតាមទឹកចិត្តទៅតាមលទ្ធភាពទាំងអស់គ្នាបានអ្នកណាអាចជួយបានប្រមាណអញ្ចឹងយើងនឹងប្រមូលថវិកានឹងយកទៅជូនពួកគាត់គឺជូនទាំងលោកសុតសាវុធដែលជាអ្នកចម្រៀងហើយនឹងជូនអ្នកកាន់ឧបករណ៍ភ្លេងនីមួយៗទាំងអស់នឹងផងអ្នកកាន់តាខេជូនប្រមាណអ្នកកាន់ស្គរកាន់ត្រូអ៊ូអ្នកកាន់ឈឹងកាន់អីហ្នឹងយើងត្រូវជូនគាត់ឲ្យស្មើគ្នាបានអញ្ចឹងពេលនេះគឺខ្ញុំសូមចិត្តលោកអ្នកស្ដាប់ឲ្យជួយឧបត្ថម្ភជួយរំលែកនៅការសម្ដាលនៃការចំណាយនេះទាំងអស់គ្នាទៅតាមទឹកចិត្តទាំងអស់គ្នាបាទអ្នកណាអាចជួយបាន10,000ក៏10,000ទៅអ្នកណាអាចជួយបាន20,000ក៏20,000ទៅអ្នកណាអាចជួយបាន10ដុល្លារ20ដុល្លារ30 40 50ឬក៏100 200សូមជួយទាំងអស់គ្នាគឺនៅពេលដែលយើងប្រមូលបានថវិកាប្រមាណយើងបែងចែកជូនពួកគាត់ស្មើគ្នាអញ្ចឹងពេលនេះអ្វីដែលខ្ញុំចង់លើកឡើងនៅក្នុងវីដេអូនេះហើយដែលសំខាន់ជាងគេគឺចង់ឲ្យលោកអ្នកចូលរួមចំណែកទាំងអស់គ្នាឲ្យតែអ្នកឆ្លាញ់បត់ភ្លេងប្រពៃណីភ្លេងការខ្ញុំជឿថាលោកអ្នកស្ដាប់ទាំងអស់ប្រកបជាពេញចិត្តហើយគាំទ្រនៅការងារនេះជាក់ជាមិនខានហើយនឹងចូលរួមទៅតាមអ្វីដែលខ្ញុំបានលើកឡើងនេះទាំងអស់គ្នាបានអញ្ចឹងលោកអ្នកដែលមានចិត្តសប្បុរសឆ្លាញ់វប្បធម៌សិល្បៈតន្ត្រីប្រពៃណីខ្មែរបាទសូមចូលរួមទាំងអស់គ្នាបាទលេខទូរស័ព្ទរបស់ខ្ញុំនៅលើកញ្ចក់កាមេរ៉ានឹងហើយអញ្ចឹងលោកអ្នកអាចផ្ញើថវិកាដែលជាជំនួយហ្នឹងតាមកង ABA របស់ខ្ញុំក៏បានឬអ្នកខ្លះអត់ចេះប្រើកង ABA អាចផ្ញើតាមវិញតាមលេខទូរស័ព្ទរបស់ខ្ញុំបាទឬកញ្ចក់កាមេរ៉ានេះដើម្បីខ្ញុំបាទបើកហើយយកទៅជូនក្រុមភ្លេងខ្មែររបស់លោកសុតសាវុធទាំងអស់គ្នាហើយសំណើនេះខ្ញុំឃើញថាមានបងប្រុសម្នាក់ពីរនាក់ហើយបាទគាត់គ្រប់គ្រងហើយគាត់បានសន្យាថានឹងជួយជាថវិកាមួយចំនួនដើម្បីឲ្យខ្ញុំនឹងចុះទៅស្រាវជ្រាវហើយសម្ភាសលោកសុតសាវុធនឹងគាត់ថាឲ្យតែថ្ងៃណាខ្ញុំចុះទៅចាំគាត់នឹងផ្ញើថវិកានឹងតាមរយៈខ្ញុំបាទអញ្ចឹងតាមរយៈវីដេអូនេះខ្ញុំបាទស៊ីនដារ៉ាក៏សូមអរគុណទុកជាមុនដល់បងប្រុសដែលបានចូលរួមជួយហើយនឹងផ្ដល់ជាគំនិតដល់ខ្ញុំបាទប្រហែលថ្ងៃមកហើយបានបងប្រុសនៅខាងផ្លូវបង្តពុនបាទអរគុណបងប្រុសជាអ្នកកបការចំពោះទឹកចិត្តដែលចង់ជួយខ្ញុំបាទក្នុងការចុះទៅស្រាវជ្រាវនេះអញ្ចឹងខ្ញុំបាទសង្ឃឹមថាបងប្អូនលោកពូអ្នកមីងលោកតាលោកយាយទាំងក្នុងនិងក្រៅប្រទេសនឹងចូលរួមចំណែកក្នុងការងារនេះទាំងអស់គ្នាជាមួយខ្ញុំបាទហើយខ្ញុំនឹងថតទិដ្ឋភាពទេសភាពនិងបរិយាកាសនៅស្រុកលោកសុតសាវុធអ្នកច្រៀងភ្លេងការប្រពៃណីខ្មែរនឹងមកបង្ហាញឲ្យលោកអ្នកបានឃើញបានទស្សនាឲ្យត្រជាក់ភ្នែកទាំងអស់គ្នាគឺខ្ញុំនឹងថតទិដ្ឋភាពស្អាតស្អាតហើយឲ្យគាត់ច្រៀងឲ្យយើងស្ដាប់ផ្ទាល់តែម្ដងហើយពេលនេះគឺគាត់ច្រៀងអាចច្រៀងគ្រប់បទទាំងអស់ច្រៀងពេញរហូតដល់ចប់បទបទណាក៏ច្រៀងតាំងពីដើមដល់ចប់បទណាក៏ច្រៀងតាំងពីដើមដល់ចប់យើងអត់កាត់ចោលមួយម៉ាត់មួយម៉ាត់ទេបើសិនជាយើងយកចម្រៀងចេញពី CD យកមកដាក់នៅក្នុងបទសម្ភាសនេះគឺវានឹងជាប់កូពីរ៉ៃអញ្ចឹងនៅពេលដែលយើងសម្ភាសយើងមិនអាចស្ដាប់ចម្រៀងរបស់គាត់នឹង
ពេញពេញមួយបាត់បានទីអញ្ចឹងហើយបានជាខ្ញុំមានកំណត់មួយហ្នឹងរៀបចំអញ្ជើញអ្នកភ្លេងនិងអ្នកចម្រៀងមកជុំគ្នានៅពេលដែលយើងសម្ភាសសម្ភាស10នាទីទៅឲ្យគាត់ច្រៀងមួយបាត់សម្ភាស20នាទីទៅឲ្យគាត់ច្រៀងមួយបាត់ពេលហ្នឹងគឺយើងស្ដាប់សម្លេងគាត់ច្រៀងផ្ទាល់តែម្ដងហើយអ្នកភ្លេងហ្នឹងគឺនៅជុំគ្នាបាទនេះជាអ្វីដែលខ្ញុំនឹកឃើញហើយខ្ញុំសង្ឃឹមថានៅពេលដែលដាក់បង្ហាញទៅលោកអ្នកស្ដាប់ទាំងអស់ប្រកបជាទស្សនាយ៉ាងជក់ចិត្តជាក់ជាមិនខានបាទអញ្ចឹងពេលនេះគឺអ្វីដែលខ្ញុំចង់បានគឺចង់ស្នើឲ្យលោកអ្នកសូមចូលរួមទាំងអស់គ្នាខ្ញុំនឹងធ្វើវីដេអូនេះមួយឲ្យលោកអ្នកស្ដាប់បានទស្សនាយ៉ាងជក់ចិត្តហើយនឹងគាត់នេត្រាទាំងអស់គ្នាអញ្ចឹងសូមជួយទៅតាមលទ្ធភាពទាំងអស់គ្នាបាទពោះថាផ្លូវឆ្ងាយយើងត្រូវចុះពីម្ពិញទៅរហូតដល់បាត់ដំបងហើយថាដេកនៅផ្ទះសំណាក់បាត់ដំបងមកយប់ហើយចេញពីបាត់ដំបងយើងនឹងជួលកង់3ឬក៏អាចជួលឡានឈ្នួលគីក៏ថាបានដើម្បីដឹកអីវ៉ាន់ចុះទៅសំភារដល់ស្រុកកំណើតរបស់លោកសុទ្ធសវុតតែម្ដងហើយយើងនឹងយកថាវិការដែលប្រមូលបានពីបងប្អូនទាំងអស់ដែលកំពុងតែទស្សនានេះយកទៅបែងចែកជូនពួកគាត់ទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាលោកពូអ្នកមីងលោកតាលោកយាយនឹងចូលរួមរំលែកនឹងការលំបាករបស់ខ្ញុំបាទហើយនឹងធ្វើឲ្យផែនការនេះលេចចេញជារូបរាងបានទស្សនាទិដ្ឋភាពផ្ទាល់អំពីជីវភាពរបស់លោកសុទ្ធសវុតផងនិងរឿងរ៉ាវផ្សេងៗនៃខ្សែជីវិតរបស់គាត់តើគាត់ចូលសិល្បៈតាំងពីឆ្នាំណាហើយឥឡូវគាត់មានកូនចៅប្រមាណអ្នកហើយដូនតារបស់គាត់មានឈាមជ័រជាអ្នកច្រៀងភ្លេងការប្រពៃណីដែរអញ្ចឹងដែរអត់បាទលោកអ្នកចង់ទស្សនាដែរអត់បានបាទអញ្ចឹងខ្ញុំសង្ឃឹមថាលោកពូអ្នកមីងលោកតាលោកយាយនិងបងប្អូនសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសនឹងចូលរួមកិច្ចការងារនេះឲ្យបានសម្រេចជារូបរាងទាំងអស់គ្នាហើយនឹងបានទស្សនាជក់ចិត្តជក់អារម្មណ៍ទាំងអស់គ្នាបាទអញ្ចឹងសូមចូលរួមតាមរយៈអ្វីខ្ញុំបានបង្ហាញលើកញ្ចក់កាមេរ៉ានេះមកបាទហើយខ្ញុំនឹងធ្វើការងារនេះឲ្យបានលឿនដើម្បីយកមកបង្ហាញជូនលោកអ្នកស្ដាប់ទាំងអស់គ្នាឲ្យបានទស្សនានៅពេលឆាប់ឆាប់នេះបាទចឹងចុងក្រោយជូនពរលោកពូអ្នកមីងលោកតាលោកយាយនិងបងប្អូនអ្នកស្ដាប់អ្នកទស្សនាទាំងអស់ឲ្យជួបតែសេចក្តីសុខមានសុភមង្គលនៅគ្រប់ក្រុមគ្រួសារសម្រាប់ពេលនេះខ្ញុំបាទស៊ីនតារាសូមអរគុណនិងគោរពលាតែប៉ុណ្ណេះអូណាជុំមកខ្ញុំក្នុងណែមិនចាំងខ្ញុំ